Hello 大家好 我是秀晶 សួស្តីអ្នកទាំងអស់គ្នា ខ្ញុំគឺសៀវជីង។ អញ្ចឹងសម្រាប់ថ្ងៃនេះដែរ យើងបន្តមេរៀនយើងនៅសភៅ快樂漢語一 ដោយថ្ងៃមុនយើងចូលដល់មេរៀនទី14 ថ្ងៃនេះយើងចូលដល់មេរៀនទី15 ដើម្បីកុំឲ្យខាតពេក យើងអាចមកមើលទាំងអស់គ្នាបាន។ 第十五课，今天不冷。第十五课，今天不冷。第十五课 មេរៀនទី15 今天不冷 今天 បានន័យថ្ងៃនេះ 不 ទេ ឬក៏មិន 冷 រងា 今天不冷 បានន័យថ្ងៃនេះគឺមិនរងាទេ 今天不冷 今天不冷 បានន័យ 今天 ថ្ងៃនេះ 不 មិន ឬក៏ទេ 冷 បានន័យថារងា 今天不冷 បានន័យថ្ងៃនេះមិនរងាទេ។ យើងចូលដល់ពាក្យថ្មីនៅមេរៀន 昨天 昨天 ម្សិលមិញ 冷 冷 បានន័យថារងា 今天 今天 បានន័យថ្ងៃនេះ 热 热 ក្តៅ។ យើងមកមើល clear អញ្ចឹងយើងមើលទី1 今天冷吗 今天冷吗 今天 ថ្ងៃនេះ 冷 រងា ម៉ា បានន័យថាជាពាក្យសំណួរទេ មែនឬទេ 今天冷吗 បាទ ថ្ងៃនេះរងាដែរឬដែរទេ? 今天不冷 今天不冷 បាទ ថ្ងៃនេះមិនរងាទេ។ 昨天很冷 昨天很冷 昨天 បានម្សិលមិញ 很冷 很 បានន័យថាណាស់ 冷 រងា 昨天很冷 បានន័យម្សិលមិញហ្នឹងគឺរងាណាស់។ យើងចូលដល់លំហាត់ទី1 អញ្ចឹងលំហាត់ទី1 យើងអត់ ដោយសារគេឲ្យយើងស្ដាប់ថែប យើងអត់មាន យើងអាចមើលតទៀត។ ចូលដល់ទី2 គឺគេឲ្យយើងអានឲ្យលឺលឺ អញ្ចឹងបងប្អូនអាចអានជាមួយខ្ញុំទាំងអស់គ្នា។ 今天 今天 昨天 昨天 冷 冷 热 热 昨天很冷 昨天很冷 今天不冷 今天不冷 今天很热 今天很热 昨天不热 昨天不热 យើងចូលដល់លំហាត់ទី3 គេឲ្យយើងស្ដាប់ហើយចំណាំ អញ្ចឹងយើងអត់មានទេ។ យើងចូលដល់ទី4 គេឲ្យយើងបង្កើតជាសន្ទនា បានឲ្យមានសួរមានឆ្លើយ អញ្ចឹងបងប្អូនមើលទាំងអស់គ្នា។ 昨天冷吗 昨天冷吗 អញ្ចឹងនៅពេលគេសួរ 昨天 ម្សិលមិញ 昨天冷吗 បានម្សិលមិញរងាឬទេ? អញ្ចឹងពេលដែលយើងឆ្លើយគឺ 昨天很冷 昨天很冷 អញ្ចឹងបងប្អូនមើលរូបនេះគឺរងាខ្លាំង បានន័យថាម្សិលមិញហ្នឹងគឺរងាខ្លាំង។ 今天冷吗 今天冷吗 បាទ ថ្ងៃនេះរងាឬទេ? 今天不冷 今天不冷 បានន័យថ្ងៃនេះមិនរងាទេ។ បងប្អូនមើលរូបគឺបានន័យថាកក់ក្តៅ អត់រងាទេ។ អញ្ចឹងបងប្អូនអាចមើលរូបនៅខាងស្ដាំ ដោយយើងសួរហើយនឹងឆ្លើយ បងប្អូនអាចសាកបងធ្វើទាំងអស់គ្នា។ 昨天热吗 昨天热吗 昨天 ម្សិលមិញ 热 ក្តៅ អញ្ចឹងគេសួរថាម្សិលមិញហ្នឹងក្តៅឬទេ? បងប្អូនមើលរូបនេះ អញ្ចឹងបងប្អូនគិតថាក្តៅអត់? បើសិនជាខ្ញុំគិតថាម្សិលមិញហ្នឹងគឺក្តៅ អញ្ចឹងបើសិនជាម្សិលមិញក្តៅ គឺយើងឆ្លើយថា 昨天很热昨天很热 បានន័យម្សិលមិញហ្នឹងគឺក្តៅក្តៅណាស់។ យើងមើលមករូបទី2អញ្ចឹងបងប្អូនមើលរូបគេសួរថា 今天 ថ្ងៃនេះអញ្ចឹងខាងនេះគឺសួរថាល្ងាចអញ្ចឹងមានតែខាងនេះសួរក្តៅអញ្ចឹងគេសួរថាថ្ងៃហ្នឹងក្តៅអត់អញ្ចឹង 今天热吗今天热吗 បាទថ្ងៃនេះក្តៅឬក្តៅឬទេអញ្ចឹងបងប្អូនមើលរូបភាពអ្នកក្មេងប្រុសមួយហ្នឹងយើងមើលមកគាត់ថាអត់ក្តៅទេអញ្ចឹងនៅពេលដែលយើងឆ្លើយគឺ 今天不热今天不热 បានន័យថ្ងៃនេះគឺអត់ក្តៅទេយើងចូលដល់លំហាត់ទី5លំហាត់ទី5គេឲ្យយើងអានហើយគូកងអញ្ចឹងខ្ញុំអានអក្សរចិនហើយបកជាបកប្រែជាខ្មែរបងប្អូនបងប្អូនអាចគូកងជាមួយនឹងអក្សរអង់គ្លេសនៅខាងស្ដាំបាន冷冷 បានន័យថាត្រជាក់ 今天今天 ថ្ងៃនេះ 昨天昨天 បានន័យម្សិលមិញ 热热 បានន័យថាក្តៅ 不很冷不很冷 បានន័យថាអឺអត់សូវត្រជាក់ទេអត់សូវត្រជាក់ខ្លាំងទេ 不热不热 បានន័យថាមិនមិនក្តៅទេយើងចូលដល់បន្តទៀតនៅចំណុចទី6អញ្ចឹងចំណុចទី6គេឲ្យយកបងបងប្អូនបកប្រែអញ្ចឹងបងប្អូនអាចអានហើយបកប្រែជាមួយខ្ញុំទាំងអស់គ្នា 今天很冷今天很冷今天 ថ្ងៃនេះ 很 បានន័យណាស់ 冷 បានន័យថាររងា 今天很冷 បានន័យថ្ងៃនេះរងារងាណាស់ 昨天不热昨天不热昨天 ម្សិលម្សិលមិញ 不热 បានន័យមិនមិនក្តៅ 昨天不热 បានន័យម្សិលមិញគឺអត់ក្តៅទេ 今天不很冷今天不很冷今天 ថ្ងៃនេះ 不 ទេឬក៏មិន 很冷 បានន័យត្រជាក់ណាស់ដល់ពេល 不很冷 ទៅជាបានន័យវាមិនត្រជាក់ណាស់ណាឯង 今天不很冷 នៅថ្ងៃនេះហ្នឹងគឺវាអត់អត់ត្រជាក់ខ្លាំងទេវាអត់ត្រជាក់ណាស់ណាឯង 今天是星期一很热今天是星期一很热今天 ថ្ងៃនេះ 是 ជាគឺជា 星期一星期一 ថ្ងៃថ្ងៃច័ន្ទអញ្ចឹងតកតងនឹងជាមួយនឹងពីថ្ងៃទាំង7ក្នុងមួយសប្តាហ៍ហ្នឹងអឺថ្ងៃទាំង7បងប្អូនអាចមើលវីដេអូចាស់ចាស់របស់ខ្ញុំបានខ្ញុំធ្លាប់អឺចែករំលែកជូនបងប្អូនដែរថាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យអញ្ចឹង 星期一 ថ្ងៃថ្ងៃច័ន្ទ 很热 ក្តៅក្តៅណាស់អឺយើងចូលដល់ទី7អញ្ចឹងអានេះអក្សរនៅក្នុងមេរៀនយើងក្នុងហ្នឹងមាន4 今天冷热 អឺមាន4អក្សរហ្នឹងបងប្អូនអាចរៀនសរសេរតាមគំនុកហ្នឹងមកហើយអឺខាងក្រោមនេះបងប្អូនឃើញទេមានអីគេ 春春夏夏秋秋冬冬 អញ្ចឹងអឺសម្រាប់4ហ្នឹងគឺរដូវទាំង4 春 បានន័យរដូវផ្ការីក 夏夏 រដូវក្តៅ 秋 រដូវស្លឹកឈើជ្រុះ 冬 គឺរដូវររងាអញ្ចឹងសម្រាប់មេរៀនថ្ងៃនេះដែរគឺយើងមានត្រឹមតែប៉ុណ្ណឹងហើយយើងនឹងជួបគ្នាម្ដងទៀតនៅមេរៀនក្រោយៗទៀតអរគុណបងប្អូនទាំងអស់គ្នាbye bye.